បាទសួស្តីអញ្ចឹងយើងនឹកចូលមកកាន់ចម្ពោះទី1ដដែលហើយនឹងមេរៀនទី2និយាយពីកត្តាដែលជាឥទ្ធិពលទៅលើល្បឿនប្រតិកម្មបាទយើងចូលទៅកាន់មេរៀនរបស់យើង1ទាក់ទងនឹងកត្តាទំហំកត្តាទំហំភាគល្អិតយើងមើលការពិសោធន៍របស់គេគាត់ថាគេដាក់ដុំកាល់ស្យូមកាបូណាតបាទខ្ញុំសេម្ដងទៀតកូហូមាត់ច្បាស់គាត់ថាយើងដាក់ដុំកាល់ស្យូមកាបូណាតចំនួន20ក្រាមដុំនោះមានទម្ងន់20ក្រាមហើយទំហំវាខុសគ្នាបាទយើងមានទំហំធំហើយ20ក្រាមទៀតទំហំតូចហើយនឹងមានម្សៅ20ក្រាមដែរនិយាយទៅម៉ាស់គឺដូចគ្នាប៉ុន្តែទំហំរបស់ភាគល្អិតគឺខុសគ្នាគេដាក់វាចូលទៅក្នុងអាស៊ីតក្លូរីត្រិកមានតែយើងថែមអាស៊ីតក្លូរីត្រិកចូលចំនួន3កែវផ្សេងគ្នាហើយយើងដឹងហើយថាកែវនីមួយមានកំហាប់1 m និងមាត្រ200មីលីលីត្រអញ្ចឹងសេរ៉ាំងអានេះគឺជារូបសេរ៉ាំងសម្រាប់ត្រងយកឧស្ម័ននៅពេលដែលឧស្ម័នក៏កើតមកបាទអញ្ចឹងប្រតិកម្មនឹងគឺនឹងកើតឡើងបាទទាំងកែវទាំង3នឹងគឺមានប្រតិកម្មកាល់ស្យូមកាបូណាតបូកជាមួយនឹងអាស៊ីតក្លូរីត្រិកបាទហើយយើងសង្កេតមើលប្រតិកម្មដោយប្រើម្សៅបាទឃើញថាប្រតិកម្មដែលយើងប្រើម្សៅកាល់ស្យូមកាបូណាតនឹងគឺលឿនបាទគឺឆាប់អស់មុនទោះបីជាម៉ាស់ដូចគ្នាក៏ដោយក៏ប៉ុន្តែល្បឿនដែលប្រតិកម្មចប់គឺម្សៅអស់បាត់លឿនជាងបាទហើយលឿនជាងអាដុំតូចលឿនជាងដុំធំអញ្ចឹងទៅបាទអញ្ចឹងនេះគឺជាប្រតិកម្មដូច្នេះយើងអាចសន្និដ្ឋានបានថាយ៉ាងម៉េចគឺថាល្បឿនប្រតិកម្មនឹងគឺអាស្រ័យទៅលើទំហំរបស់ភាគល្អិតបាទទំហំរបស់ភាគល្អិតនៃអង្គធាតុប្រតិកោបាទកាន់តែតូចបាទល្បឿនប្រតិកម្មកាន់តែលឿនត្រង់នេះណាបាទមេថាយើងគិតលើទំហំនៃភាគល្អិតបាទយើងបុកវាកាន់តែម៉ត់ល្បឿនប្រតិកម្មវាកាន់តែលឿនអញ្ចឹងយើងអាចបកស្រាយថាមូលហេតុអីគេថាកាលណាទំហំភាគល្អិតនឹងកាន់តែតូចបើទំហំវាកាន់តែតូចនោះគេថាទង្គិចប្រសិទ្ធវានឹងគឺទង្គិចប្រសិទ្ធរវាងអង្គធាតុប្រតិកោកាន់តែច្រើនស្អីទៅជាទង្គិចប្រសិទ្ធបាទទង្គិចប្រសិទ្ធនឹងគឺជាទង្គិចដែលឲ្យផលទៅជាបាទទៅជាផលិតផលឬក៏ទង្គិចដែលមានប្រតិកម្មអញ្ចឹងទៅដោយសារថាយើងអាចសន្និដ្ឋានអញ្ចឹងបានដោយសារយើងសង្កេតឃើញល្បឿនប្រតិកម្មវាលឿនបាទអញ្ចឹងមានថាម៉េចទំហំតូចទង្គិចប្រសិទ្ធខ្ពស់ល្បឿនប្រតិកម្មលឿនទី2នេះអំពីកត្តាកំហាប់ម្ដងកំហាប់របស់អង្គធាតុប្រតិកម្មម្ដងអញ្ចឹងយើងមើលនៅក្នុងនឹងគឺយើងមានការពិសោធន៍ដូចគ្នាដែរគឺយើងមានកែវ3ដែលដាក់ solution KI បាទហើយកំហាប់របស់កំហាប់គឺខុសៗគ្នា
បាទកំហាប់ទាំងក្នុងកែវទាំង3ហ្នឹងគឺខុសគ្នាតែមកយើងបន្ថែមអាស៊ីតស៊ុលហ្វូរិកបាទហើយតែមកយើងចាក់អ៊ីដ្រូសែនពីអុកស៊ីតក្នុងបរិមាណស្មើគ្នាបាទអាស៊ីតស៊ុលហ្វូរិកនេះក៏បរិមាណស្មើគ្នាដែរគ្រាន់តែយើងបន្ថែមតិចដើម្បីឲ្យបង្កើតមជ្ឈដ្ឋានអាស៊ីតហើយបរិមាណស្មើគ្នាកំហាប់ស្មើគ្នាចូលទៅក្នុងកែវទាំង3យើងឃើញថាតែមកយើងសង្កេតឥឡូវយើងមើលរូបតំណាងបាទយើងមានអាស៊ីតអូសំតោះទឹកអុកស៊ីសែនណេឬក៏អ៊ីដ្រូសែនពីអុកស៊ីតបាទយើងចាក់ចូលទៅក្នុងកៃអានេះរៀលបាទរៀលមានតែកំហាប់វាតូចហើយនេះខាប់ល្មមកំហាប់វាល្មមដែរកំហាប់មធ្យមអឺកំហាប់វាមីឌៀមមីឌៀមនិងមធ្យមដូចគ្នាទេបាទហើយនឹងកំហាប់ដែលខាប់ខ្លាំងយើងដឹងហើយណាកៃគឺជាអង្គធាតុប្រប្រតិកោយើងមើលក្នុងសម័យកាលនេះក៏ដឹងដែរបាទពោះកាអ៊ីពេល8ទៅបានអ៊ីដកបាទហើយសម័យកាលវាទឹកអុកស៊ីសែននេះបូកជាមួយនឹងអ៊ីដកហើយក្នុងមជ្ឈដ្ឋានអាស៊ីតយើងទទួលបានអ៊ីយ៉ូតហើយនឹងទឹកបាទហើយយើងសង្កេតមើលថាយើងពេលយើងដាក់ទៅយើងឃើញសង្កេតថានៅពេលដែលកាអ៊ីខាប់ខ្លាំងនឹងគឺថាម៉េចគឺមានអ៊ីដកច្រើនអ៊ីដកនេះអង្គធាតុប្រតិកោនេះបាទមានអ៊ីដកច្រើននោះយើងឃើញថាការកើនឡើងនៃពណ៌ក្រហមថ្នោតដែលជាផលិតផលនឹងគឺអ៊ីយ៉ូតនឹងលឿនជាងបាទគឺលឿនជាងយើងឃើញថាលឿនជាងយើងអាចធ្វើអេពីសូតនឹងបានបើស្អីយើងមានសម្ភារៈហើយនឹងធាតុគីមីអញ្ចឹងគេថាម៉េចកែវដែលមានកំហាប់កាអ៊ីរៀលឬក៏អ៊ីដកដែលជាអង្គធាតុប្រតិកម្មនឹងតិចនឹងគឺប្រតិកម្មវាយឺតបាទយឺតជាងបាទអញ្ចឹងយើងអាចសន្និដ្ឋានថាល្បឿនកំណរអង្គធាតុកកើតឬក៏ជាល្បឿនបំបត្តិអង្គធាតុប្រតិកម្មនឹងកើនឡើងកើនបាទកើនដូចគ្នាដោយសារអង្គធាតុកកើតវាល្បឿនវាកើនកើនដែលកកើតឡើងនេះវាកើនតែពេលអង្គធាតុប្រតិកម្មនឹងវាបាត់ដោយសារវាចូលរួមប្រតិកម្មអស់ដើម្បីខ្លាយកើតទៅជាអង្គធាតុកកើតអញ្ចឹងមានន័យថាម៉េចវាលឿននឹងកាលណាកំហាប់របស់អង្គធាតុប្រតិកម្មនឹងកើនឡើងបាទន័យថាកាលណាដែលយើងដាក់កំហាប់អង្គធាតុប្រតិកម្មនឹងធំខ្ពស់បាទយើងអាចបកស្រាយថាកំហាប់អង្គធាតុប្រតិកម្មកើននេះនាំឲ្យទង្គិចប្រសិទ្ធច្រើនគឺតេតោងនឹងទង្គិចប្រសិទ្ធទៀតហើយនោះល្បឿនបំបត្តិនិងល្បឿនកំណរកើនឡើងបាទល្បឿនបំបត្តិអីបំបត្តិអង្គធាតុប្រតិកោហើយល្បឿនកំណរជាល្បឿនកំណររបស់អង្គធាតុក៏កើនបាទចូលចំណុចទី3គឺយើងនិយាយអំពីសម្ពាធមានអត្តពលបាទគឺទៅលើតែប្រព័ន្ធប្រតិកម្មណាដែលមានរូបភាពជាឧស្ម័នបាទបើសិនជាវាជាអង្គធាតុរឹងយើងគិតទៅលើអីគេគឺទៅលើទំហំបាទបើសិនជាអង្គធាតុរាវគឺយើងគិតទៅលើកំហាប់បាទអញ្ចឹងកាលណាសម្ពាធយើងបង្កើនទៅនាំឲ្យចំនួនទង្គិចប្រសិទ្ធកើនឡើងដែរបាទវាដូចតែមុនអញ្ចឹងបាទអញ្ចឹងយើងឧទាហរណ៍គេមើលគេថាគេទង្វើអាមញ្ញៈមួយបាទតាមលំនាំ Hebe បាទ Hebe ជាលំនាំផលិតអាមញ្ញៈ
ហើយយើងប្រើសេតុណ្ហភាពហើយនឹងសម្ពាធខ្ពស់ដោយប្រើកាតាលីករដីបាទយើងឃើញថាយើងត្រូវប្រើកំហាប់អូស្មានអាសូតហើយនឹងអូស្មានអ៊ីដ្រូសែននៅក្នុងនឹងគឺយើងប្រើកាតាលីករដីយើងនឹងទទួលបានអាមូញ៉ាហើយនឹងសម្ពាធខ្ពស់បាទអញ្ចឹងដើម្បីយើងបានសម្ពាធខ្ពស់គឺយើងត្រូវបណ្ណែនបាទត្រូវបណ្ណែនវាដើម្បីឲ្យទទួលបានសម្ពាធខ្ពស់តាមលំនាំហេប៊ីបាទហេប៊ីនឹងយើងឃើញថាដើម្បីផលិតអាមញាក់នឹងគេធ្វើអញ្ចឹងអ្ហ៎អញ្ចឹងយើងអាចសន្និដ្ឋានថាម៉េចយើងថាសម្ពាធកើននាំឲ្យការកើនអាមញាក់ក៏កើនឡើងដែរអានឹងអ្វីដែលយើងសន្និដ្ឋានហើយយើងបកស្រាយថាសម្ពាធកើននាំឲ្យម៉ូលេគុលអូស្មានគៀកគ្នាយើងមើលណាគៀកអីយើងមើលកន្លែងនេះគៀកអីបាទគៀកថាអត់បាទហើយមើលកន្លែងនេះគៀកអត់បាទកន្លែងនេះគឺអូស្មានយើងឃើញឧទាហរណ៍ថាពណ៌ខៀវខៀវនឹងជាអូស្មានចុះយើងឃើញថាវាអត់សូវគៀកគ្នាទេតែអត់ដូចជាហេតុបាទគឺធ្វើឲ្យទង្គិចប៉ាស៊ីតកើនឡើងដូច្នេះលបឿនកំណត់អង្គទីក៏កើតក៏កើនឡើងដែរបាទផលិតផលក៏កើនឡើងដែរបាទចំណុចតទៀតគឺតកតងនឹងសេតុណ្ហភាពវិញបាទសេតុណ្ហភាពគឺយើងធ្វើពិសោធន៍យើងអាចធ្វើពិសោធន៍បានយើងមានបំពង់សាក2ដែលយើងបិទឈ្មោះវា A1 ហើយនឹង B1 ហើយយើងដាក់សូលស្យងអ៊ីដកបាទឬក៏ការអ៊ីនឹងបាទយើងដាក់ប្រហែលជា 1/4 នៃបំពង់សាក់ស្មើគ្នាហើយមានអាស៊ីតបន្តិចបាទបន្ទាប់មកបំពង់សាក់ A យើងដាក់ត្រាំក្នុងទឹកកកបាទយើងប្រើទឹកកកហើយបំពង់សាក់ B គឺយើងដាក់ក្នុងទឹកក្តៅបាទយើងចាំតែយើងចាំដាក់ទឹកកកទឹកក្តៅអញ្ចឹងគឺដោយសារយើងចង់បានសីតុណ្ហភាព2ខុសគ្នាមួយសីតុណ្ហភាពត្រជាក់មួយទៀតសីតុណ្ហភាពខ្ពស់បាទបន្ទាប់មកយើងចាក់ solution hydrogen peroxide ចូលប្រហែលជា 1/4 ដែរដូចគ្នាបំពង់សាក់ទាំងពីរនេះគឺយើងដាក់ចូលទាំងពីរអញ្ចឹងមកបាទហើយបំពង់សាក់នោះដូចរូបអញ្ចឹងយើងមើលបាទហើយយើងចាក់ប្រងគ្នាណាយើងចាក់ប្រងគ្នាបាទយើងចាក់ hydrogen peroxide យើងមានកែវពីរមកបាទយើងមានកែវពីរមកបាទអានេះចាក់ចូលតានេះហើយអាមួយទៀតយើងចាក់ចូលតានេះដែលមានប្រមាណhydrogen peroxide ស្មើគ្នាហើយយើងសង្កេតមើលបាទយើងមើលគេឲ្យយើងកំណត់កម្លាំងអន្តរម៉ូលេគុលនឹងសម្ព័ន្ធ hydrogen អានឹងប្រហែលជាខុសហើយប្រហែលជាមានបញ្ហា error ខាងការវៃអូខេយើងសង្កេតមើលថាប្រតិកម្មដែលមាននៅក្នុងទឹកក្តៅបាទគឺកើនឡើងជាជាងនៅក្នុងទឹកកកអញ្ចឹងយើងអាចបកស្រាយថាម៉េចបានយើងអាចបកស្រាយថានៅសីតុណ្ហភាពកើនឡើង PLS បាទរាប់ទាំងម៉ូលេគុលអាតូមនិងអ៊ីយ៉ងហ្នឹងគឺធ្វើចលនាកាន់តែលឿនបាទហើយកាលណាវាធ្វើចលនាលឿនវាងាយទង្គិចទេបាទគឺងាយទង្គិចកាលណាលឿនពេកដូចម៉ូតូយើងអញ្ចឹងណាបាទតែម៉ូតូយើងបើកលឿនបាទយើងបើកលឿនវ៉ាវចុះវ៉ាវឡើងងាយនឹងទង្គិចគ្នារងគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងណាបាទអញ្ចឹង
នឹងល្បឿនប្រតិកម្មក៏លឿនដូចគ្នាដែរកាលណាមានការទង្គិចពីព្រោះយើងគិតថាទង្គិចប្រសិទ្ធជាទង្គិចដែរបង្កើតឲ្យមានផលិតផលបង្កើតឲ្យមានផលបាទឥឡូវយើងមើលចុងក្រោយនេះគឺលេខ5គឺតកតងនឹងកាតាលីករបាទស្អីទៅជាកាតាលីករបាទកាតាលីករគឺជាអង្គធាតុដែលចូលរួមប្រតិកម្មបាទដែលពន្លឿនបាទវាចូលរួមដោយពន្លឿនបាទលើពន្លឿនឲ្យលឿនប្រតិកម្មកើនឡើងបាទហើយវាអត់បាត់បង់លក្ខណៈគីមីរបស់វាទេបាទវានៅដដែលបាទយើងមើលកាតាលីករគេធ្វើការពិសោធន៍មានពងសាក់2ដូចគ្នាដែរហើយដាក់ទឹកអុកស៊ីហ្សែននេះ 1/4 នៅក្នុងពងសាក់ទាំងអស់ហ្នឹងបាទគេឃើញថាអត់មានអីកើតឡើងទេបាទពេលយើងដាក់ទឹកអុកស៊ីហ្សែនទុកចោលអញ្ចឹងអត់មានអីអត់មានឃើញអីទេបាទប៉ុន្តែនៅពេលដែលយើងថែមម៉ង់កាណែសអុកស៊ីតចូលទៅក្នុងពងសាក់ A ពេលយើងដាក់ចូលទៅពងសាក់ A យើងឃើញមានពពុះនេះអានេះពពុះព្រាក់មកបាទហើយយើងអាចយើងមើលការសង្កេតរបស់គេបាទនៅពេលដែលវត្តមានម៉ង់កាណែសអុកស៊ីតនឹងនៅក្នុងពងសាក់ A យើងឃើញមានពពុះឧស្ម័នកើតឡើងមូលហេតុអីដោយសារតែផលិតផលរបស់វាគឺទឹកអុកស៊ីសែននេះបំបែកទៅជាអ៊ីដ្រូសែននិងអុកស៊ីសែនណូអុកស៊ីសែនហើយនឹងទឹកបាទអញ្ចឹងនៅពេលដែលវាកើតអុកស៊ីសែនគឺវាធ្វើឲ្យភ្លើងទៀនភ្លើងធូបនឹងគឺឆេះច្រើពីព្រោះអុកស៊ីសែនគឺវាត្រូវទ្រង់ចំហេះប៉ុន្តែបើសិនជាគ្មាន B យើងអត់មានដាក់ម៉ង់កាណែសអុកស៊ីតេដូច្នេះគ្មានប្រតិកម្មគ្មានបាតុភូអីកើតឡើងទេប្រតិកម្មអត់កើតឡើងតាមពិតប្រតិកម្មកើតឡើងប៉ុន្តែយឺតបាទអញ្ចឹងទោះយើងអាចសន្និដ្ឋានថាមិនបានយើងអាចសន្និដ្ឋានថាម៉ង់កាណែសអុកស៊ីតនឹងគឺជាកាតាលីករបាទដូច្នេះកាតាលីករគឺជាសារធាតុដែលធ្វើឲ្យប្រតិកម្មកើតឡើងកាន់តែលឿនបាទប្រតិកម្មតែយើងដាក់កាតាលីករទៅគឺលឿនណាស់បាទវត្តមានម៉ង់កាណែសអុកស៊ីតនៅក្នុងទឹកអុកស៊ីសែននៃនំពងសា A ហ្នឹងយើងពិសោធន៍មិញហ្នឹងគឺជួយបំបែកអុស្ម័នអុកស៊ីសែននិងទឹកបាទដែលជាផលិតផលនៃការបំបែកទឹកអុកស៊ីសែននៃឬក៏អ៊ីដ្រូសែនពីអុកស៊ីតហ្នឹងបាទដោយយើងប្រើម៉ង់កាណែសអុកស៊ីតដោយយើងឃើញថាម៉ង់កាណែសអុកស៊ីតគឺនៅបរិមាណដដែលអត់មានបាត់បង់ទេសម្បីប្រតិកម្មនឹងឈុលអស់ក៏ម៉ង់កាណែសអុកស៊ីតនៅដដែលនៅម្ដុំដដែលបាទអញ្ចឹងកាតាលីករជាសារធាតុជួយពន្លឿនល្បឿនប្រតិកម្មគីមីកើតឯងកន្លែងនេះបាទយើងត្រូវបន្ថែមពាក្យថាកើតឯងមួយទៀតហើយវាកើតឡើងវិញបាទដោយគ្មានបាត់បង់លក្ខណៈគីមីពេលប្រតិកម្មចប់ចាំបើវាអត់បានបាត់បង់លក្ខណៈគីមីទេមូលហេតុអីដែរគឺវាអត់បានទៅចូលរួមប្រតវាអត់បានជាថាវាអត់បានធ្វើឲ្យប្រតិវាអត់បានឲ្យទៅជាផលិតផលមួយនិយាយទៅវាចូលរួមក្នុងប្រតិកម្មប៉ុន្តែវាអត់ឲ្យផលិតផលទេផលិតផលរបស់វានៅតែសារធាតុគីមីវាដដែលវាអត់បានបាត់បង់អីហ៎បាទហើយយើងមើលបន្ទាប់មួយទៀតគឺកាតាលីសបាទស្អីទៅជាកាតាលីសកាតាលីគឺថាជាអំពើនៃកាតាលីករទៅលើប្រតិកម្មគីមីវាជាអំពើណាបាទ
គឺជាកតាលីសជា3ប្រភេទគេថាមានមួយទៀតអូម៉ូសែនអូម៉ូប្រែថាដូចកលែងអូម៉ូនឹងប្រែថាដូចអូម៉ូប្រែថាដូចអញ្ចឹងមានន័យថាម៉េចអ្វីទៅដូចជាកតាលីករដែលបាត់ជាកតាលីសដែលកតាលីករនេះនឹងអង្គធាតុប្រតិករនេះមានផាដូចគ្នាស្អីទៅផានេះកលែងនេះគឺផាហើយមានផាដូចគ្នាយើងឃើញទេសូលចុងដែក2ហើយនឹងទឹកអុកស៊ីសែនអេគឺមានផាសដូចគ្នាចុះផាសខុសគ្នាខុសម៉េចនេះយើងមើលទឹកនេះ L បាទជា liquid បាទអត់ជា solution ទេប៉ុន្តែដែកគឺជា solution មួយទៀតបាទយើងមើលអង្គធាតុប្រតិកម្មដែលជា solution ទឹកអុកស៊ីសែននេះជា solution ហើយកាតាលីករកាតាលីករក៏ជា solution ដែរដូច្នេះវាជាកាតាលីសអូម៉ូសែនហើយមើលយើងមើលពាក្យមួយទៀតគឺអេតេរ៉ូសែនជាកាតាលីសអេតេរ៉ូសែនបាទកាតាលីសអេតេរ៉ូសែនគឺជាកាតាលីករគេថាជាកាតាលីសដែលកាតាលីករនិងអង្គធាតុប្រតិកម្មនេះមានផាខុសគ្នាបាទយើងមើលម៉ង់កាណែសអុកស៊ីតអេសជា solid បាទមានន័យថាម៉េចជាអង្គធាតុរឹងប៉ុន្តែទឹកអុកស៊ីសែននេះជា solution ដូច្នេះវាជាកាតាលីសម៉ង់កាណែសអុកស៊ីតជាកាតាលីសអេតេរ៉ូសែនបាទអង្គធាតុប្រតិកម្មជា solution បាទអេកាតាលីករជាអង្គធាតុរឹងយើងមើលតទៅទៀតកាតាលីសអង្ស៊ីមស្អីទៅជាកាតាលីសអង្ស៊ីមបាទយើងឮពាក្យអង្ស៊ីមទេនៅក្នុងជីវវិទ្យាបាទកាតាលីសអង្ស៊ីមគេថាជាកាតាលីករដែលជាអង្ស៊ីមបាទដូចជាប្រូតេអ៊ីនភាគច្រើនគឺយើងបានពីភាវៈដែលបង្កឡើងពីភាវៈរស់បាទឧទាហរណ៍យើងបំបែកទឹកអុកស៊ីសែននេះដូចគ្នាប៉ុន្តែយើងប្រើថ្លើមជ្រូកអីហ្នឹងបាទយកមកដាក់មកគឺមានប្រតិកម្មដូចគ្នាបាទអញ្ចឹងអាហ្នឹងគឺជាកាតាលីសអង្ស៊ីមបាទយើងមើលបន្តទៀត 5.3 នេះគឺនិយាយអំពីលក្ខណៈរបស់កាតាលីករនាទីទៅលើសេនេទិកយើងមើលថាតើកាតាលីករមានទីនាទីអីទៅលើល្បឿនប្រតិកម្មណាគឺអាចបង្កើនល្បឿនទៅលើប្រតិកម្មទាំង lain ណាបាទដែលប្រព្រឹត្តទៅតាមទៀកម៉ូឌីណាឌីណាមិកបាទអញ្ចឹងប្រតិកម្មដែលមានភាពរៀងខ្ទប់ cinetic គឺគ្មានកាតាលីករណាអាចធ្វើឲ្យប្រតិកម្មនឹងប្រព្រឹត្តទៅបានទេមូលហេតុអីឧទាហរណ៍នៅពេលដែលយើងយកតង់ដែងបាទតង់ដែងលោហៈនេះបាទមកប្រតិកម្មជាមួយនឹងអាស៊ីតក្លូរីត្រិកទៅបីជាយើងដាក់គឺអត់មានប្រតិកម្មណាកើតឡើងទេយើងមើលបាតុភូតពិសេសវិញបាតុភូតពិសេសគេថាកាលណាកាតាលីករមួយមានសកម្មភាពលើប្រតិកម្មគីមីមួយច្បាស់លាស់គេនិយាយថាកាតាលីករមានវិសេសភាពចំពោះប្រតិកម្មស្អីទៅវិសេសភាពស្អីទៅវិសេសភាពយើងមើលតទៀតយើងមើល dehydrogen កម្មប្រតិកម្មដ
ដកយីត្រូសែនចេញយើងមើលជាមួយអេតាណុលជា solution បាទនៅពេលដែលយើងដាក់តុងដែងអញ្ចឹងយើងទទួលបានsolution មួយដែលមិនមែនជាអេតាណុលទៀតទេនៅពេលនេះគឺជាអាលដេអ៊ីតគឺជាអាសេតាលដេអ៊ីតហើយយើងដក molecule ឧស្ម័នអ៊ីដ្រូសែនចេញដូចគ្នាដែរនៅពេលដែលយើងប្រើសីតុណ្ហភាពខ្ពស់ហើយជាមួយនឹងអាលុយមីញ៉ូមអុកស៊ីតគឺយើងទទួលបានផលិតផលថ្មីបាទតាមពិតសមាសធាតុដើមគឺជាអេតាណុលតែមួយឯងប៉ុន្តែដល់ពេលដែលយើងប្រើអាលុយមីញ៉ូមអុកស៊ីតហើយសីតុណ្ហភាពខ្ពស់គឺយើងទទួលបានសមាសធាតុថ្មីគឺជាអាសេទីលែនហើយនឹងម៉ូលេគុលទឹកអញ្ចឹងមានន័យថាម៉េចមានន័យថាកាតាលីករមួយគឺឲ្យផលិតផលមួយទោះបីជាអង្គធាតុប្រតិកម្មដូចគ្នាក៏ដោយបាទអញ្ចឹងវាមានវិសេសភាពរបស់វាហើយកាតាលីករជាទូទៅគឺគេប្រើក្នុងបរិមាណតិចបាទពីព្រោះវាមានវាអាចជំរុញល្បឿនប្រតិកម្មបានច្រើនឧទាហរណ៍យើងមើលការផលិតអាម៉ូញ៉ាវិញដោយប្រើសំឡីដែកគេប្រើតែសំឡីដែកគេអត់ចំបាច់យកដែកទាំងផ្ទៀងទាំងផ្ទៀងទាំងកុងតឺន័រយកទៅដាក់ទេគឺប្រើតែសំឡីដែកគឺប្រតិកម្មនឹងកើតឡើងអាចកើតឡើងដែរបាទសំឡីដែកមានបរិមាណតិចបាទបើធៀបទៅនឹងអង្គធាតុប្រតិកម្មគឺហើយប្រើក្នុងរយៈពេលយូរអង្វែងមិនងាយដូរទេបាទអត់មានបាត់បង់ទៅណាដែកនៅតែជាដែកដដែលបាទហើយកាតាលីករយើងមើលការចូលរួមប្រតិកម្មរបស់កាតាលីករដោយបកស្រាយតាមសម័យកាលឧទាហរណ៍យើងមើលប្រតិកម្មឌីស្មូតកម្មទឹកអុកស៊ីសែនដោយប្រើកាតាលីករដែក2យើងមើលសម័យកាលដំបូងយើងមានទឹកអុកស៊ីសែនណេបាទបំបែកទៅជាម៉ូលេគុលទឹកបាទដោយប្រើអាស៊ីតហើយនឹងដែក2ឥឡូវខ្ញុំកុំទាន់បញ្យល់កន្លែងនេះខ្ញុំមកឲ្យយើងមកមើលវិធានការម៉ានេះសិនបាទយើងដឹងហើយទឹកអុកស៊ីសែនយើងដាក់លើដោយសារវាមាន potential ខ្ពស់ហើយដែកអាចធ្វើកាតាលីករបានពីព្រោះវាមាន potential ពាក់កណ្ដាលជាមួយនឹងអុកស៊ីសែននិងទឹកអុកស៊ីសែនគឺមានតម្លៃ potential ទាបបាទហើយយើងមើលសម័យកាលទី1នៅណាប្រតិកម្មទី1គឺប្រតិកម្មរវាងគឺប្រតិកម្មរវាងអីទឹកអុកស៊ីសែនហើយនឹងដែកយើងអត់ទាន់មើលខាងក្រោមទេបាទហើយដែកចូលរួមប្រតិកម្មនេះដែកចូលរួមប្រតិកម្មជាមួយទឹកអុកស៊ីសែនយើងទទួលបានដែក3បូកនឹងទឹកអុកស៊ីនឹងទឹកនឹងម៉ូលេគុលទឹកបន្ទាប់មកទៀតគឺយើងមើលទៅលើប្រតិកម្មរវាងដែកហើយនឹងទឹកអុកស៊ីសែនបាទអញ្ចឹងនៅពេលនេះគឺដែកជាអុកស៊ីតកចាប់យកអេឡិចត្រូនយើងគឺមានដែក3បូកបាទគឺចាប់បានមួយអេឡិចត្រូនគឺទៅខ្លះទៅជាដែក2បូកហើយទឹកអុកស៊ីសែនកន្លែងនេះបាទអានេះគឺច្រាស់មកវិញបាទពីព្រោះប្រតិកម្មវាត្រូវជាក់បាទហើយទឹកអុកស៊ីសែនយើងត្រូវសរសេរពីច្រាស់មកវិញទៅក
ខ្លាយទៅជាអុកស៊ីសែនហើយនឹងបូកពីអេឡិចត្រូនហើយយើងទទួលបានពេលយើងបូកសម័យកាលនេះយើងទទួលបានសម័យកាលខាងក្រោមនេះគឺដែក3ចូលរួមជាមួយនឹងទឹកអុកស៊ីសែនដើម្បីបំបែកខ្លាយទៅជាអុកស៊ីសែនហើយនឹងដែក2បូកអូខេអញ្ចឹងយើងត្រូវមើលអីទៀតនៅពេលដែលយើងចង់យើងបានសម័យកាលនេះ1បាទសម័យកាលនេះ1ហើយនឹងសម័យកាលទី2បាទយើងយកសម័យកាលទី1បូកនឹងសម័យកាលទី2យើងមើលយើងមានដែក2បាទដែក2បូកឲ្យទឹកអុកស៊ីសែននេះបានទៅដែក3ហើយនឹងទឹកហើយសម័យកាលទី2ដូចគ្នាដែរដែក3ទឹកអុកស៊ីសែននេះបានដែក2ហើយនឹងអុកស៊ីសែនអញ្ចឹងមានអីប្រែប្រួលដែរគឺមានបន្ទាប់មកទៀតយើងបូកវាទាំងពីរចូលមកដល់ពេលយើងបូកយើងមើលដែក2នៅខាងនេះមាន2ហើយខាងនេះមាន2យើងអាចសម្រួលគ្នាបានហើយដែក3ដូចគ្នាសម្រួលគ្នាបានចុងបញ្ចប់យើងនៅសល់តែទឹកអុកស៊ីសែននេះហើយនឹងអាស៊ីតក៏អាស៊ីតនៅមកខាងម្នាក់ក៏អាចសម្រួលបានដែរបាទអុកស៊ីសែនហើយនឹងទឹកអញ្ចឹងយើងមើលផលិតផលចុងក្រោយបាទផលិតផលចុងក្រោយដែកចូលរួមទេចូលរួមប៉ុន្តែផលិតផលចុងក្រោយរបស់វាគឺត្រូវបាត់ត្រឡប់ទៅវិញដែក3ខ្លាយទៅជាបាទយើងប្រើដែក2ដំបូងវាខ្លាយទៅជាដែក3បន្ទាប់មកទៀតគឺដែក3ខ្លាយមកដែក2វិញយើងមើលតាមសម័យកាលនឹងក៏ដឹងដែរបាទអញ្ចឹងដូច្នេះអ៊ីយ៉ងដែក2បូនេះចូលរួមប្រតិកម្មតែក្រោយពីប្រតិកម្មចប់វាក៏កើតឡើងវិញដដែលកើតឡើងទៅជាដែក2វិញដដែលអត់មានបានបាត់បង់តណាទេពីព្រោះយើងមើលដំបូងគឺវាខ្លាយទៅជាដែក3ប៉ុន្តែនៅពេលវាខ្លាយជាដែក3គឺវាមកចូលរួមប្រតិកម្មអញ្ចឹងពេលវាចូលរួមប្រតិកម្មវាខ្លាយទៅជាដែក2វិញអញ្ចឹងដែក2មុននេះហើយចូលរួមប្រតិកម្មខ្លាយដែក3អញ្ចឹងមកជុំអញ្ចឹងរហូតបាទវាអត់មានបាត់បង់តណាបាទបន្ទាប់មកទៀតយើងមើលយើងអាចរៀនអំពីស្វ័យកាតាលីសអីទៅជាស្វ័យកាតាលីសស្វ័យពាក្យថាអូតូកាតាលីសនឹងគឺដោយឯងគេថាស្វ័យកាតាលីសគឺជាកាតាលីសដែលអង្គធាតុក៏កើតយើងមើលជាអង្គធាតុក៏កើតនៅក្នុងប្រតិកម្មមានអង្គធាតុប្រតិកម្មនិងអង្គធាតុក៏កើតគឺនៅពេលដែលអង្គធាតុក៏កើតនេះមាននីតិជាកាតាលីករហ៎មិនទៅបាទនៅពេលដែលវាក៏កើតមកវាជាកាតាលីករនៅក្នុងប្រតិកម្មនឹងតែម្ដងយើងមើលការរេដូកម្មអ៊ីយ៉ងពេមអង្គណាតអានឹងយើងប្រើអាស៊ីតអុកសាលិកយើងមើលពីម៉ង់កាណាតមានប្រតិកម្មទទួលបានបាទម៉ង់កាណាត2បូកហើយអាស៊ីតអុកសាលិកបែកបានទៅជាកាបូនឌីអុកស៊ីតបាទប៉ុន្តែអ្វីដែលយើងសំខាន់គឺម៉ង់កាណាត2បូកនេះដែលកើតឡើងនេះជាកាតាលីករវាជាកាតាលីករនៅក្នុងប្រតិកម្មមួយនេះអញ្ចឹង
នៅពេលដែលម៉ង់កូនេសពីបោកកើនឡើងល្បឿនប្រតិកម្មកាន់តែកើនកាន់តែលឿនទៅលឿនទៅលឿនទៅបាទមុនដំបូងល្បឿនប្រតិកម្មវាកើតមកចែបាទតែនៅពេលដែលម៉ង់កូនេសពីបោកកើនឡើងគឺវាចាប់ដើមទៅចែទៅលើចែលឿនទៅលឿនទៅអញ្ចឹងបាទដោយសារអីដោយសារម៉ង់កូនេសពីបោកនេះមានន័យទីជាកាតាលីករនៅក្នុងប្រតិកម្មនេះអញ្ចឹងឈ្មោះវាជាកតាស្វ័យកតាលីសបាទយើងមើលចុងក្រោយនេះគឺនិយាយអំពីផលប្រយោជន៍ថាតើកតាលីករនេះយើងប្រើទៅលើអីចំពោះឧស្សាហកម្មគឺមានសារៈសំខាន់ខ្លាំងជាពិសេសឧស្សាហកម្មគីមីតែម្ដងគឺចំណាញ់ពេលថវិកាបាទបង្កើតផលិតផលហើយនឹងផលិតផលដែលយើងទទួលបានគឺសុទ្ធតែ 100% ដោយសារយើងដឹងហើយថាបាទកាតាលីករមួយគឺទទួលបានផលិតផលមួយបាទអញ្ចឹងមេរៀននេះសូមចប់តែត្រឹមនេះបាទយើងសូមអរគុណ